បើសិនជាអ៊ំពុំមីងមានបញ្ហាមើលចិត្តមើលឆ្ងាយមិនច្បាស់អាចប្រើជាមួយកញ្ចក់នេះបានមួយកញ្ចក់នេះធាតុដើមគឺយើងមើលអត់ឃើញពីរជាន់ទេប៉ុន្តែនៅពេលដែលយើងកាត់ហើយលោកពូអ៊ំពុំមីងអាចមើលបានទាំងចិត្តទាំងឆ្ងាយតើតើជាមួយនឹងបញ្ហាមើលចិត្តមើលឆ្ងាយគឺអាចជួយបានទាំងអស់តែម្ដងបាទសួស្ដីបងប្អូនឥឡូវសម្រាប់ដងនេះគឺខ្ញុំបានធ្វើការកាត់រាល់ហើយបាទគឺជាប្រភេទដងដែលមានគុណភាពល្អជាប្រភេទជ័រ TO90 ជ័រស្ទន់ស្រាលស្វិតបាទធន់នឹងការបាក់ធន់នឹងការប្រើប្រាស់ហើយសម្រាប់កញ្ចក់នេះដែរលោកពូគាត់បានជ្រើសរើសជាមួយនឹងកញ្ចក់ Progressive បាទដែលអាចមើលបានទាំងជិតទាំងឆ្ងាយហើយបន្ថែមទៅលើការពៀពលឺពណ៌ខៀវបានសឹងតែ 100% ចំណុចពិសេសមួយទៀតនៅពេលដែលអ៊ំពូមីងចេញក្រៅប៉ះជាមួយនឹងពលឺថ្ងៃកញ្ចក់នឹងប្រែទៅជាពណ៌ខ្មៅចឹងខ្ញុំធ្វើតេស្តជាមួយនឹងប្លូឡាយជូនបងប្អូនបាទនៅពេលដែលខ្ញុំប្រចាំងពលឺនេះគឺកាត់ចិត្តសឹងតែ 100% តែម្ដងហើយនៅពេលដែលអ៊ំពូមីងចេញក្រៅប៉ះជាមួយនឹងពលឺថ្ងៃដូចទៅជាពណ៌ខ្មៅខ្លួនឯងការប្រែពណ៌គឺអូតូទៅតាមពលឺថ្ងៃពលឺថ្ងៃក្តៅកាន់តែខ្លាំងកញ្ចក់នឹងប្រែពណ៌ខ្មៅកាន់តែខ្លាំងការពៀពលឺថ្ងៃបានកាន់តែល្អ